នៅរុស្ស៊ីក្រោយចាក់វ៉ាក់សាំងរួយត្រូវតមរឿងលើក្រេះ3ថ្ងៃប្រជាជនរុស្ស៊ីត្រូវបានប្រាប់ឲ្យផ្អាករួមភេទយ៉ាងហោចណាស់ 3 ថ្ងៃបន្ទាប់ពីចាក់វ៉ាក់សាំងប្រឆាំងកូវីដ-19 រួចនេះបើយោងតាមកាសែតដេលីមីលបានសរសេរកាលពីពេលថ្មីៗនេះលោកវេជ្ជបណ្ឌិតម្នាក់ដែលមានឈ្មោះថាដេនីសគ្រូសឺអនុរដ្ឋមន្ត្រីក្រសួងសុខាភិបាលបាននិយាយថាជនជាតិរុស្ស៊ីគួរតែតមការប៉ះពាល់រាងកាយគ្នាបន្ទា
យជៀសវាងផងដែរនៅការផឹកស្រាជក់បារីនិងទៅសូណាភ្លាមៗបន្ទាប់ពីចាក់វ៉ាក់សាំងរួចប្រទេសរុស្ស៊ីមានអត្រាចាក់វ៉ាក់សាំងទាបបំផុតមួយនៅលើពិភពលោកដោយមានអត្រាតែ 13% នៃប្រជាជនដែលបានចាក់វ៉ាក់សាំងពេញលេញបើប្រៀបធៀបទៅនឹងអត្រាមធ្យម 30% នៅអឺរ៉ុបលោកវេជ្ជបណ្ឌិតគ្រូសើអាយុ38ឆ្នាំបាននិយាយថាខ្ញុំជឿជាក់ហើយគ្រប់គ្នាច្បាស់ជាបានដឹងរឿងនេះអស់ហើយដែរគឺថារឿងរួមដំណេកជាសកម្មភាពដែលប្រើធម្មពលច្រើនដូច្នេះយើងសូមព្រមានមនុស្សដែលបានចាក់វ៉ាក់សាំងរួចថាសកម្មភាពរាងកាយខ្លាំងក្លារួមមានទាំងការរំភើបមិនត្រូវបានណែនាំនោះទេបន្ទាប់ពីការចាក់វ៉ាក់សាំងរួចប្រមិត្តជាទីមេត្រីព្រមាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តអល្បានស្នានឹងតាមដានជាមួយ NC Channel ដើម្បីទទួលបានព្រមានផ្សេងៗថ្មីថ្មីសូមប្រមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា